ចា៎នេះខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរបងប្អូនប្រិមិត្តដែលចូលមកកាន់ការផ្សាយក៏ដូចជាចូលមកកាន់វីដេអូរបស់នាងខ្ញុំថ្ងៃនេះដែរនាងខ្ញុំសូមលើកយកជីវិតនៅឯកជនរបស់តារាប្រុសម្នាក់ចា៎កុំឲ្យខាតពេលយើងទៅតាមដានទាំងអស់គ្នាកប់សេរីណាស់លោកសុករាស៊ីពិធីករហៃសូឡានទំនើបបញ្ឈរចិត្តគ្នា3គ្រឿងផ្អើលអ្នកគ្រប់គ្រងបាទទោះមិនមែនជាពិធីករដែលឈរក្នុងលំដាប់ grade A ក៏ពិតមែនតែគេសង្កេតឃើញថាលោកសុករាស៊ីដែលជាពិធីករនៅក្នុងស្ថានីយ៍ទូរទស្សន៍ហងមាសពិតជាមិនធម្មតាឡើយពោលគឺលោកក្នុងជីវភាពហៃសូមិនចាញ់រ៉ាល3លំដាប់ប្រទេសនោះទេមហាជនជាច្រើនបានបង្ហោះនៅភាពភ្ញាក់ផ្អើលក្រោយពីបានឃើញរូបភាពប្រមាណ2សន្លឹករបស់លោកសុករាស៊ីដែលកំពុងអង្គុយញ៉ាំកាហ្វេនៅក្នុងពងហាលទឹកក្នុងកំឡុងពេលបិទផ្ទប់ទីក្រុងភ្នំពេញអ្វីដែលចាប់អារម្មណ៍នោះគឺរថយន្តតម្រៀបគ្នាដល់ទៅ3គ្រឿងនៅក្នុងគេហដ្ឋានរបស់លោកមើលទៅពិតជាមិនធម្មតានោះទេมันមានអ្វីចម្លែកទេព្រោះក្រៅពីការងារពិធីករនិងតារាសម្ដែងលោកសុករាស៊ីក៏មានមុខរបរនៅក្នុងដែរធំៗដូចជាភោជនីយដ្ឋាននិងហាងលក់សម្ភារបំពាក់ថែមទៀតគេចាំបានថាពិធីករលោកសុករាស៊ីកាន់តែមានប្រិយភាពក្រោយពីលោកបានលេចមុខនៅក្នុងទូរទស្សន៍ហងមាសដោយក្តោបបាននៅកម្មវិធីធំៗជាច្រើនលោកត្រូវបានគេចាប់ទុកជាពិធីករដែលមានជីវិតជោគជ័យទាំងព្រមមិនថាការងារចំនួនជាពិធីសេះគឺជីវិតគ្រួសារដែលពេលនេះលោកកំពុងរស់នៅពោពេញដោយភាពកក់ក្តៅជាមួយភរិយានិងកូនប្រុសស្រីគួរឲ្យស្រឡាញ់ចំនួន2នាក់លោកសុករាស៊ីត្រូវបានគេដឹងថាជាប្អូនប្រុសរបស់តារាចម្រៀងនិងកំ plain លោកអៀងចេនឡាចាអរគុណណាស់ប្រិយមិត្តនិងខ្ញុំសូមបញ្ចប់នៅជីវិតឯកជនរបស់លោកសុករាស៊ីតែត្រឹមប៉ុណ្្នេះអញ្ចឹងបើសិនជាបងប្អូនចូលចិត្តសូមកុំភ្លេចជួយចុច like subscribe share comment និងសញ្ញារូបគុណណឹងទាំងអស់គ្នាហើយកុំភ្លេចណាយើងចូលរួមការពារជំងឺ COVID-19 ទាំងអស់គ្នាដែរអនុវត្តតាមវិធានការ3កុំនិង3ការពារទាំងអស់គ្នាសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យមានសុខភាពពេលនេះនាងខ្ញុំសូមអនុញ្ញាតគោរពនិងជម្រាបលា